អស់ដាក់អាចែកាច់អាចែថ្មិញថ្មិញអីថ្មិញទន្សាយថ្មិញជាពើអីលែងមានអួតគេទៀតណាបើនៅថ្មិញក៏អត់ស្អាតដោយការនៅកំមុំណាញាតិញោមសើចមកខ្មៅព្រីថ្មិញអើបើទៅនៅអាមេរិកក៏គេមិនហ៊ានបងសួរដែរហ្នឹងហើយថ្មិញខ្មៅប្រេះឯនោះអញ្ចឹងបានន័យថាជីវិតយើងញាតិញោមកាលយើងនៅក្មេងសប្បាយញាតិញោមណាតែមកដល់ចាស់ហើយអត់សប្បាយទេតែបើសិនញាតិញោមនៅក្មេងញាតិញោមបានបំពេញបុណ្យកុសលរហូតដល់ញាតិញោមចាស់តើបុណ្យនឹងដល់បានប៉ុន្មានញាតិញោមមួយថ្ងៃបំពេញបន្តិចមួយថ្ងៃបំពេញបន្តិចមួយថ្ងៃបំពេញបន្តិចមិនដឹងថាបានបុណ្យប៉ុណ្ណាទេតែមកដល់ចាស់ហើយណាបាននឹកឃើញចង់បុណ្យដូចវេទនាបន្តិចញាតិញោមឧទាហរណ៍ញោមអាយុ80ទេចង់ទៅស្ដាប់លោកទេហ្នឹងហ្នឹងហ្នឹងឯងចង់ស្ដាប់លោកទេហ៎ពឹងចៅចៅថាអត់បានទៅវិញយាយយាយឯងដើរទៅខ្លួនឯងមកចង់ទៅតើមកម្នាក់ឯងអាមួយវាល្ងឹតផងដើរមិនដឹងផ្លូវណាក៏ត្រូវផ្លូវដល់ពេលចង់បន់ណាញាតិញោមតើចាស់ហើយចង់បន់ណាវេទនាណាញាតិញោមតែបើនៅក្មេងដូចបងស្រីស្រីដូចបងប្រុសផងអាចមកបានមកប្រយដោយសារអីភ្នែកភ្លឺអញ្ចឹងណាញាតិញោមអញ្ចឹងទេយើងគួរយល់ញាតិញោមណាហើយមនុស្សយើងទាំងអស់គ្នាកើតមកគឺតែងតែមានអ្នកល្ងង់អ្នកចេះតែងតែមានអ្នកឆ្លាតអ្នកល្ងង់តែងតែមានអ្នកអាក្រក់អ្នកល្អពីរជាប់ជានិច្ចរហូតដល់ព្រះតែមានវិភាកព្រះអង្គសម្ដែងថាមនុស្សមកសកលលោកនេះកើតមកមានតែពីរពួកទេញាតិញោមតើមកសកលលោកហ្នឹងណាកើតមកមានតែពីរពួកទេពួកមួយពួកបណ្ឌិតពួកមួយពួកពាលញាតិញោមដែរលើហ៎មកពិភពលោកហ្នឹងមានតែពីរពួកហ្នឹងមួយពាលមួយបណ្ឌិតតែពីរហ្នឹងដែរឥឡូវអាត្មាអត់និយាយពាលនិយាយបណ្ឌិតទេសូមរតនានិមន្តលោកម្ចាស់ព្រះអង្គអនុថែភត្តៈបណ្ឌិតោភិនវុធីដើម្បីបញ្ជាក់តើពាលតើបណ្ឌិតពាលឯហ្នឹងបណ្ឌិតហ្នឹងបានន័យថាយ៉ាងម៉េចហើយវាខុសគ្នាយ៉ាងម៉េចពាលឯហ្នឹងបណ្ឌិតចឹងសូមអនុថែមេត្តានិមន្តសង្ឃារីសេចក្តីប្រគេនប្រគល់ម្ចាស់គ្រប់ព្រះអង្គចែកជូនញាតិញោមទាំងអស់ហើយបានជ្រាបនាវលីអាកាសនេះផងនឹងតាមស្ដាប់នៅក្នុងប៉ុស្តិ៍វិទ្យុនោះផងសូមបានបន់ដោយសារការរដ្ឋនីសម្ដែងប្រខនេះសូមរដ្ឋនីនិមន្តសូមអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈវន្តិមេខ្ញុំប្រករណាម្ចាស់សូមលើកហាត់នមស្ការចំពោះព្រះរតនត្រៃទាំងឡាយ3គឺពុទ្ធរតន1ធម្មរតន1និងសង្ឃរតន1ដោយសេចក្តីគោរពសង្ខេបបែបថ្លៃតបណាអ្នកសូមធ្វើសេចក្តីគោរពរាប់អានចំពោះព្រះមហាថេរព្រះអនុថេរគ្រប់ព្រះអង្គដែលព្រះអង្គមានព្រះវត្តមាននៅក្នុងកម្មវិធីបុណ្យ100ថ្ងៃនៃវេលាឱកាសនេះក៏ដូចជាចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ទាំងលោកយាយលោកតាទាំងអ៊ំមាមីងគូបងនិងប្អូនប្អូនកុមារាកុមារីយុវជនយុវតីទាំងអស់ដែលមានសទ្ធាជ្រះថ្លាបានមកអង្គុយហើយនឹងឈរស្ដាប់ពធវិសេសទេសនានៅថ្ងៃនេះព្រោះមានអ្នកខ្លះអង្គុយដីមានខ្លះទៀតអង្គុយលើកៅអីខ្លះទៀតក៏ឈរហើយឈរហ្នឹងត្រង់ឆ្ងាយជាងគេបន្តិចញាតិញោមណាបើប៉ុន្តែសូមផ្ដាំអ្នកអង្គុយចេះបើអង្គុយកងក់ណាប្រយ័ត្នតែងក់ផ្ងាក្រោយពិបាកអាយណាហើយចំពោះយាយយាយនៅក្នុងរោងឯណេះគឺអត់អីទេញាតិញោមប៉ុន្តែកាន់តែផ្លាយតាំងពីមហាថៃចាប់ផ្ដើមអ្នកមោក្បាលទីបដបងមកទល់ឥឡូវនេះជាងកន្លះម៉ោងបន្តិចហើយកាលពីមុនក៏ដូចត្រង់ញាតិញោមដល់វេនអាត្មាដូចធំកវាចអស់លេងទៅវាចនឹងវាចរយកឬក៏វាចល្ងុយញាតិញោមអ่ะហើយឡៅដល់វេនអាត្មាឲ្យតឬក៏ឲ្យអេវ៉ាំងញាតិញោមឲ្យតណា
anh bánh mấy những bạn sắp ra thê ra đầy ca rồi bác ra mà hà thái để bảo ông phải chia vì ca trôi chân em nhiệt nhôm đó ca trôi chân em nâng cư miên trôi chân em khám ai phong miên trôi chân em chân phong hay chôn chết kếp xên xên cơ miên trôi chân em đai tai dương một bàn kết co che tai miên thì cái đây bảo mát với bảo hai che tai cùi bon nhiệt nhôm mà đôi nhôm đồng hoa khăn ý dương mến chân kế dương cùi ban thật ban ao thật đau châu chân em dương ban ao thật đau châu chân em nó khơi thật con ánh thật châu chân em à xiêm riếp cầu màu ẩm bính cầu màu à bòi pét cầu màu à ná cầu màu mình chân nhiệt nhộm hay thật kê máu miên nôm chẳng nay trai sạch miên lôi cạn chun nhiệt nhộm á khá tiết bàn màu chân tức ôm môn phì bày á nó bàn tay dương hoặc bàn kết đi tao phê chồ chân em để dương cho người mà bà lưng dương ơ ai giật đằng này ơ hỏi dụ mà chân em tiết em mình chẳng ở lâu ở tiên ho thật cố đây cái đất dơ tao xẩm lạp phê trong phùm khẳng chương tờ cán trong phùm khẳng thơ bồng phê đây chùm hiên cố đau môi chùm hiên nóng đau tờ rơ ai nhiệt nhôm à đau tờ rơ xì cái đây xlạp nâng nè bước thật ôi tại đo trong phun thẳng thứ bốn thì cái đây slap nâng cao miên mật đo lại giang nam mình chỉ vất bò dương chăng đại dương che tay một côi ban che tay một côi buông xuống thử mấy ôi cho nam chạp mật đo cho nam cẩm nam đây à dụ được bò dương càng làm con tay ca vớt đầm nao tưởng mốc chỉ vất được bò dương cỏ kia đo nâng thì cái đây slap đài tước mà hà thái lục ở nhiệt nhôm tưởng ó cái đĩa prang prang vớt bòn ở hai bò cũng chăm to từ cha ban non kia nên nó khơi phơ bon to từ đau lên ruột bàn trong sạp lột tê đau lên ruột mưa lên khơi bàn trong đau phơ bon từng đấy đau phơ bon từng đó ban làm liên cha cha liếc mình chăng thế nhở cha cha lắm mình chăng này ban cha nó từ rôn từ ria nó mới dìa tiệt nhận nhau mà kê bộ bùa mà sạp thoa dây á, lục màu bình phì ấn á dây mà sạp thoa lục tê mà khơi mục lục phong ôi dây dây khi nhóm tâu mũi tê ở ngất ná chương khi nhóm đau có bộ ba phân này khi nhóm bộ phim bộ phương tật hai con phân ốm bằng ngất á mưa anh lên khơi á bây giờ ai tâu một ca đấy khi nhóm tâu môn đấy ná dây ôi chương cho dây sạp hai chạy mẹ pha lực khi nhóm phong sẽ đo cái tâu bát mẹ ô ná rương cả đây nhìn mình đo mong ở lâu vậy bà tụ tụ hành mơ ạ dạp ta cháu cái bà bác bóng bài doán rương lên rương gà rê cái nó dạp ta cháu cái cách đạp bóng lịch phải âm sân à ta bói dạo rương gà rê thì lên bóng bài doán mà anh đạp bóng lịch phạm ấy phần này chẳng ngất chạy đăng đô tụ tụ tiết nè chạy đăng đô bóng tiết nè cao cái bộ bùa sạch đạp thoa sạch đẳng quý sạch đạp cao sắt tẩm mơ một khơi và ba ba ở trong mơ từ tua nó bẹt cái mơ cho nhận nhau mà nâng cha từ run từ ria hai rương sợ bay nâng cả đôi khi đi na nhận nhau sợ bay nâng cổng lên chảy sát vì rương dịch đây slap ca để dương nấc đo dịch đây slap nên nhận nhau mình bên ao dương khai tê đôi dương tầng ao khi anh chàng khai tao bờ khơi kê slap nâng thay rồi thoát thay vậy nhau về khơi kê slap nè nhận nhau thay à ồ vậy vậy xua lên xa lại vậy mà hà thái ê văn tới ấy thầy nữa bần tay thầy môi thầy đời xa khai luôn anh chuộc đồng xa lạp thầy môi tiết thầy vì rương thả anh bảo sân chỉ xa lạp hai ạp bàn vơ bôn ấy xa tớ đây từ tê ai nhận nhộm chẳng thầy môi nạ bàn bôn thầy môi nạ bàn bạc nè khá khơi kê thầy nhận nhộm thầy chẳng thầy kê đau ôi à nặt quạt nô nà slap đôi mà tô bốc slap đôi lan cân slap đôi chừng ngư ni slap đôi chừng ngư nu slap đôi ở ba tập vẽ hết thấy rồi thốt luôn ai nâng thấy đai phần tay thấy mình ban được hơi thở dịch đây slap nửa miên đó luôn ai nhé còn được thấy tham mình trang ở cạn miền phần tay thấy để ban bón cứ kết à nhóm của công tử miên hai slap đôi quạt này đôi chân ai anh cua rụt ria sờ va sừng tinh vợ bon tàu cả hai pro gì cái đây làm đấy cát miên khăn ông và tham ở vây cả miên miên nợ khăn ông phải châm ở vây cả miên miên nợ khăn ông phải châm ở vây cả biển hai sờ mai phải chở bon đấy vì pro tại lúc và thoa từng lái mà qua trâu chồng qua khăn nó sờ đan rồi bon mà nuôi dương tràn phê nhận nhộm vợ ai mà nuôi dương đang lấy kết tổng à vợ ai mà nuôi dương đang phải thoa biển phải thoa cọ
ប្រព្រឹត្តធម៌ថោកទាបអាត្មាមកជាមួយមហាថាយពេលល្ងាចមិញហ្នឹងមានអ៊ីមួយអាយុ50ជាងហើយញាតិញោមនៅច្រៀងការ៉ាអូខេកាន់ផ្លែមីក្រូច្រៀងអាឡេអាឡូមួយក្រុមគ្រួសារមួយប្តីហ្នឹងណាកលេសទៅឃើញញាតិញោមផ្ទះគេនៅក្បែរផ្លូវចុះបែបគេទឹមសែនហើយយ៉ាងបែបប្រញាប់ទៅសែនដែរណូបើកញាតិញោមបើកទូទាស់ហើយចាក់ការ៉ាអូខេកាន់ក្បាលមីក្រូមួយម្នាក់ហ្នឹងច្រៀងឲ្យរំតែពីរអ្នកប្តីមើលទៅតំណងដែរអាយុ50ជាងហើយញាតិញោមហើយ50ជាងបើយើងគិតពីអាយុសត្វថៃចុះណាញាតិញោមសម័យបច្ចុប្បន្ននេះគិតជាមធ្យម70ជាងហើយញោម72 73ប៉ុណ្ណឹងឯងហើយញោមបើអាយុ50ជាងហើយនេះស្ទង់50ឥឡូវយើងវាយបាច់ថា50លើសទេត្រឹម50គត់ហ្នឹងអញ្ចឹងចុះយើងនៅប្រហែលឆ្នាំទៀតញាតិញោមដែលដល់ចិត្តណាប្រហែលឆ្នាំទៀតដល់ចិត្តតែ20ឆ្នាំទៀតហ្នឹង20ឆ្នាំទៀតផ្លឹបផ្លែតផ្លឹបផ្លែតដល់ហើយមិនចឹងអ្វីដែលមិនចង់ឲ្យដល់គឺវាឆាប់ដល់តែអ្វីដែលចង់ឲ្យឆាប់ដល់វាក្រដល់ជឿអីយាយតាដូចមិញចឹងហ៎ការកំណត់ម៉ោងថាម៉ោង7មកដល់ហើយប្រគុនម្ចាស់ប្រកាសថាម៉ោង7លោកមុនមកដល់យាយអង្គុយបន់ម៉ោង7អត់ឃើញយូរគ្រាន់តែម៉ោង7មក7កន្លះជឿយូរហ៎ញាតញោមពេលហ្នឹងយូរចុះលោកហ្នឹង2អង្គហ្នឹងប្រកាច់ក្រងម៉ៅហ៎មានថាប្រកាច់ក្រមកហ៎អត់ទេណាចុះលោក2អង្គហ្នឹងក៏កុហកឯកុហកម៉េអួតតែម៉ោង7មកដល់ឥឡូវ7កន្លះហើយមិនទាន់ឃើញមកពេលហ្នឹងជឿយូរហ៎ញាតញោមហ៎ចាស់ប្រសានបើពេលមួយទៀតញោមខ្ចីលុយរត់ឬក៏លុយការគេត្រូវបងការគេត្រូវសងគេជឿឆាប់ហ៎ញោមមួយខែសងម្ដងមួយខែសងម្ដងទៅសងគេហើយចេញមកវិញលឺអ៊ូតែប៉ិលយកទៅសងថ្ងៃមុនសោះឥឡូវដើរមកសងគេទៀតហើយហើយឃើញឆាប់ហ៎ញាតញោមអញ្ចឹងពេលវេលាហ្នឹងអញ្ចឹងញាតញោមអ្វីដែលយើងចង់ឲ្យដល់គឺវាយូរណាស់ពេលវេលាដែលយើងរងចាំតែពេលវេលាដែលយើងមិនរងចាំដែលយើងបានថាមិនចង់ឲ្យមកដល់គឺវាឆាប់ដល់ដូចដំណាក់កាលចុងក្រោយនៃជីវិតរបស់យើងអញ្ចឹងញាតញោមចាស់ចាស់ទាំងអស់គ្នាហ្នឹងណោះលោកយាយអាយុប៉ុន្មានហើយយាយ70 80នៅយាយចាត់ឲ្យញោមសម័យទៅរកកាលពីអាយុ20ឆ្នាំមើលប្រហែលដូចមួយផ្លែតឯងមិនអញ្ចឹងញាតញោមណាអូយើងកើតមកសក់សក់ពេញជំទង់ហ៎អាយុ15 16ភ្លេចភ្លេចទៅជាគេចូលស្ដីបាត់មិនចឹងគាត់ណាចូលស្ដីកូន2កូន3តែថ្ងៃនោះមិញឥឡូវកូននឹងចង់ប្រហែលឯងហើយកូននឹងសក់ស្កូវប្រហែលឯងឯអាយុ80បាត់ឃើញពេលវេលាអញ្ចឹងឃើញវាឆាប់ណាស់ញាតិញោមអញ្ចឹងជីវិតរបស់យើងយើងតតែគិតអញ្ចឹងហ៎បានរកបុណ្យរកកុសលឃើញបានរកការប្រព្រឹត្តល្អឃើញតែដល់ឲ្យយើងអត់រកឃើញទេធ្វើឲ្យខ្លួនយើងខ្លាយទៅជាពាលញាតិញោមតែបើគុលណាអ្នកចេះគិតត្រិះរិះពិចារណាប្រព្រឹត្តខ្លួនធ្វើជាបណ្ឌិតឥឡូវបញ្ជាក់អំពីពាក្យថាពាលនិងពាក្យថាបណ្ឌិតញាតិញោមព្រោះយាយតាទាំងអស់គ្នាធ្លាប់ឮធ្លាប់ស្ដាប់ធ្លាប់បដៅទាំងកូនទៀតតោណាកូនឯងណាកុំសាច់គប់ជន់ពាលណាឥឡូវសួរយាយដែលបដៅកូនកុំឲ្យសាច់គប់ជន់ពាលហ៎ញោមហ៎ញោមខាងមុខហ៎បដៅហ៎ហើយចាស់ដឹងថាជន់ពាលហ្នឹងមិនម៉េចដែរជន់ពាលហ្នឹងបានតែអត់ឲ្យកូនទៅសាច់គប់ហ្នឹងបើដើររំវងចេះតវាយគេហើយគេហៅអីជើងកាងអញ្ចឹងហ៎ហើយធម្មតាជើងកាងយើងបើមនុស្សបើសិនជាជើងកាងមែនតើដើរទៅចូលវងគេទើសគេជឿហ៎ញោមប៉ុន្តែថាអញ្ចឹងតិចលូនអ្នកមានជើងកាងហើយខាងអាត្មាអាត្មាប្រៀបធៀបណាបើអ្នកជើងកាងអត់កាងហើយធ្វើកាងហ្នឹងទើសគេអញ្ចឹងប៉ះអ្នកនេះវាយតិចដល់តែមែនតើវាយគេហើយគេសួរថាចុះអូនឯងមិនក៏វាយគេហ៎មុខអាគាត់ហ្នឹងឌឺអើគាត់គ្នាគាត់អង្គុយសោកសៅថាមុខគ្នាឌឺគ្នាម៉ែបកើតមកឲ្យមុខឌឺអញ្ចឹងហ្នឹងណាហើយអញ្ចឹងព្រមរនឹកថាងាគាត់ហ្នឹងកើតមកភ្នែកលឹបបាទខ្ញុំវាយហ្នឹងឯគ្នាកើតមកភ្នែកលឹបហ្នឹងអញ្ចឹងដល់អញ្ចឹងទៅលឹបដូចមហាថាហ្នឹងសាកុនណាណាគួរមិនស្រួលគេថាមហាថាហ្នឹងភ្នែកលឹបដាក់ដំងទៅកុនទៀតណាកុនដល់មហាថាចប់ហ្មងហើយបើយើងចេះរនឹកអញ្ចឹងកុនដល់ចាគេអមួយណោះអានោះចំមករៀងកប៉ិតអាវាយអាហ្នឹងតិចសិនចំមោះវាឌឺអានោះសាឌឺសាទាស់រហូតហើយមិនចឹងញាតញោមណោះបកុលពៀលគឺអញ្ចឹងពៀលលៈហ្នឹងគឺមកអំពីពៀលលៈធៀបណបច្ច័យហ្នឹងនៃទី1ណាប្រែថាអ្នករស់នៅដោយគ្រាន់តែដកដង្ហើមចេញចូល
ឃើញទេគ្រាន់តែដកដង្ហើមចេញគ្រាន់តែដកដង្ហើមចូលដែលមានបទវិក្ខាថាពលតេអនតេអសាសៈសតៈបាសាសសតៈមតេនជីវតេជាពាលោចណោជនទាំងឡាយឯណាដែលគ្រាន់តែរស់នៅដោយគ្រាន់តែដកដង្ហើមចេញនិងដកដង្ហើមចូលជននោះឲ្យឈ្មោះហៅថាពាលញាតិញោមឥឡូវតែប៉ុណ្ណឹងញោមអាចយល់ហ่ะបកគោយ៉ាងម៉េចដោយរស់នៅគ្រាន់តែដកដង្ហើមចេញចូលគឺបានន័យថាបកគោដែលគ្មានប្រយោជន៍មិនចឹងញាតិញោមណារស់នៅខិនតើទៅគេទៅឯងគេពឹងពាក់ពំនាក់អាស្រ័យអត់បានគេមានទុកមានតរៈអត់ចេះជួយគេគេធ្វើបុណ្យធ្វើកុសលអត់ចេះធ្វើបុណ្យកុសលគេគេធ្វើទានធ្វើសាលធ្វើភាវនាឯងដើរពាលាអាវាសាយទៀតញោមហើយនឹងមិនរស់នៅគ្រាន់តែដកដង្ហើមចេញគ្រាន់តែដកដង្ហើមចូលវាគ្មានន័យអីទេបងគ្មានន័យអីទេនឹងបើប្រែជាកិរិយាសាស្ត្រប្រែថាអញ្ចឹងបើប្រែជាគុណនាមគេប្រែថាខ្ចីគេប្រែថាល្ងងគេប្រែថាអាក្រក់ញាតិញោមបកគលពីលណាយើងប្រែជាគុណនាមប្រែថាខ្ចីយ៉ាងម៉េចឥឡូវមើលញាតិញោមបើសិនជាត្រួយឈើដែលខ្ចីញាតិញោមតើកាយជឿតងាយបាក់ហ៎បកគលពីលអញ្ចឹងបកគលពីលគឺងាយបាក់ទឹកចិត្តទៅដោយអំណាចនៃលោកធម៌ដោយអំណាចលោភៈទោសៈមោហៈហើយងាយបាក់ធ្លាក់ទៅក្នុងណាក្នុងនរកញាតិញោមព្រោះបកគលពីលមិនដែលប្រព្រឹត្តធម៌របស់បណ្ឌិតទេមិនចឹងញាតិញោមណាហើយចឹងវាងាយនឹងធ្លាក់អញ្ចឹងហើយមួយទៀតលោកថាល្ងងណាបកគលពីលនឹងពីលលក្ខនឹងប្រែថាល្ងងល្ងងត្រង់ថាអត់ស្គាល់ថាអ្វីគុណអ្វីទៅជាទោសអ្វីទៅជាបុណ្យអ្វីទៅជាបាបអ្វីទៅល្អអ្វីទៅអាក្រក់ដល់អត់យល់អញ្ចឹងដើរទៅឯណាចូលវងគេអត់បានសក់ទេញាតិញោមបកតំណោះបើចូលភូមិណាបាត់មន់ភូមិហ្នឹងចូលស្រែអ្នកណាបាត់អាលឹកស្រែអ្នកហ្នឹងថែច្រោតគេច្រោតទុកនៅស្រែឯទៅលួចយកបើគេមកវិញពៀលហ្នឹងញាតិញោមហើយមានប្រយោជន៍ហ៎យាយបកគលអញ្ចឹងណាញោមឲ្យតម្លៃថាអ្នកហ្នឹងឆ្លាតហ៎ចេះលួចបើគេយកមកស៊ីហ៎ឲ្យតម្លៃហ៎ញាតិញោមអ្ហ៎ត្រង់ដែលអត់ឲ្យតម្លៃនឹងហើយដែលលោកបញ្ជាក់ថាមនុស្សហ្នឹងល្ងងមនុស្សហ្នឹងរស់នៅគ្រាន់តែដកដង្ហើមចេញចូលតែប៉ុណ្ណោះទេហ្នឹងន័យមួយន័យមួយទៀតលោកប្រែថាលោកបែងចែកថាមកអំពីទ្វិស័ព្ទនិងលោកធៀបទ្វិគេប្រែថាពីរលោកហ្នឹងគេប្រែថាកាត់ឬក៏ផ្ដាច់បង់ប្រែថាអ្នកដែលផ្ដាច់បង់នៅប្រយោជន៍ពីរប្រការគឺប្រយោជន៍ខ្លួនមួយនិងប្រយោជន៍អ្នកដទៃមួយអាហ្នឹងពៀលហ្នឹងប្រែមួយទៀតនៃមួយទៀតបានតែអញ្ចឹងដោយមានបទវិក្ខៈថាអត្តថបរដ្ឋសង្ខាតេទ្វេអដ្ឋេលុនីតេឆន្ទតៃតេជាពៀលោចណោជនទាំងឡាយឯណាដែលផ្ដាច់បង់នៅខ្លួនប្រយោជន៍ខ្លួនឯងផងដែលផ្ដាច់បង់នៅប្រយោជន៍អ្នកដទៃផងឲ្យឈ្មោះហៅថាបុគ្គលពៀលញាតិញោមឯងឥឡូវប្រយោជន៍អីខ្លះប្រយោជន៍ខ្លួនឯងប្រយោជន៍អីខ្លះប្រយោជន៍អ្នកដទៃធ្វើខ្លួនឯងទៅជាមនុស្សអាក្រក់ជឿបាត់បង់ប្រយោជន៍ខ្លួនឯងហ៎ប្រយោជន៍អ្នកដទៃក៏ផ្ដាច់បង់ដែរហើយញាតិញោមមើលយើងសម័យយើងឥឡូវជឿថាមានមនុស្សខ្លះដែលត្រូវគ្រោះថ្នាក់ដោយសារបកគលពៀលហ៎ញាតិញោមជឿហ៎ឧទាហរណ៍ថាពៀលវាផឹកស្រាស្វឹងវាបង្ហោះម៉ូតូហើយវាទៅបុកមនុស្សចាស់ណាមួយមកពីវត្តមកវិញអញ្ចឹងណែយាយកុំច្រឡំបាត់តែដើរមកពីវត្តហ្នឹងជួនកាលទៅអាពៀលហ្នឹងបុកហើយចកែក៏មានដែរហើយហ្នឹងពៀលហ្នឹងឃើញផ្ដាច់បង់ប្រយោជន៍ទៅណាខ្លះញាតិញោមផ្ដាច់បង់ប្រយោជន៍ខ្លួនឯងផងផ្ដាច់បង់ប្រយោជន៍គេផងធ្វើឲ្យគេវិនិច្ឆ័យហិនហោចដោយសារខ្លួនឯងធ្វើឲ្យគេបានទុកធ្វើឲ្យគេជួបនៅសេចក្តីអន្តរាយដោយសារតែខ្លួនឯងនោះហើយអ្នកណាទៅសាបគប់នឹងបកគលពៀលនឹងពៀលនឹងដឹកនាំប្រព្រឹត្តធ្វើអំពើអាក្រក់ញាតិញោមហ្នឹងមួយទៅឈ្មោះហៅថាបកគលពៀលមួយទៀតពៀលលក្ខនេះគឺមកអំពីគឺមកអំពីទ្វិហើយនឹងលាប្រែថាអ្នកលះបង់នៅប្រយោជន៍ពីរយ៉ាងទៀតណាប្រយោជន៍បច្ចុប្បន្ននិងប្រយោជន៍អនាគតជាតិញាតិញោមបច្ចុប្បន្នជាមនុស្សថោកទាបហើយជាមនុស្សគ្មានតម្លៃហើយជាមនុស្សគ្មានន័យគ្មានខ្លឹមសារស្លាប់បាត់បង់ជីវិតទៅដូចជាសត្វពស់អញ្ចឹង
ដល់ទៅស្លាប់ទៅក៏អត់មានប្រយោជន៍ទៀតញាតិញោមតែធ្លាក់ទៅនរកប្រែតដែលរាជានអសូរកាយប្រកាសទៅទៅក្រមហើយហើយញាតិញោមចាំងតាំងពីញាតិញោមចេះស្ដាប់ព្រះធម៌ទេសនាដែលលើធម៌កថាអង្គណាសម្ដែងថាបកុលពីឡើងឋានសួគ៌ហីញាតិញោមដែលលើអត់អត់ទេណាបកុលពីធ្លាក់ទៅទៅនរកហ្នឹងណាញោមអូពីព្រោះអីពីព្រោះបកុលពីប្រព្រឹត្តធម៌4យ៉ាងហើយស្រួលចំណាំណាស់ញោមញោមមានកូនក៏ដោយញោមមានប្តីក៏ដោយញោមមានចៅក៏ដោយញោមចំណាំមើលបើកូនញោមបើប្តីញោមបើចៅញោមណាប្រភេទធរ4យ៉ាងហ្នឹងញោមឲ្យឈ្មោះហៅថាពៀលឲ្យទៅញាតិញោមទី1ស្រីទី2ស្រាទី3លបែងទី4សែបគប់បាប្រមិតធរ4យ៉ាងហ្នឹងធរបកុលពៀលឲ្យញាតិញោមរបស់ពៀលឬក៏របស់បណ្ឌិតញាតិញោមមកលបែងស្រីលបែងស្រាលបែងនាំឲ្យវិនាសណោះរបស់ពៀលហ្នឹងណាព្រះលោកហៅថាអបាយមុខអបាយមុខខៈហ្នឹងមុខខៈហ្នឹងគេប្រែថាផ្លូវគេប្រែថាមាត់អបាយៈហ្នឹងគេប្រែថាសេចក្តីវិនាសផ្លូវនៃសេចក្តីវិនាសផ្លូវនៃសេចក្តីអន្តរាយផ្លូវទៅក្រោមញាតិញោមហើយបើគោលណាប្រព្រឹត្តលបែងស្រីលបែងស្រាលបែងភ្នាល់ហើយនឹងសែបគុកបាបប្រព្រឹត្តហ្នឹងទៅនឹងឋានទេញាតិញោមអត់អាចទៅរកទៅលើឃើញទេហើយបុគ្គលពៀលនេះមានច្រើនប្រភេទណាស់ញោមអជឿមានច្រើនប្រភេទដែរពៀលចាស់ក៏មានពៀលក្មេងក៏មានពៀលជំទង់ក៏មានពៀលមានសក់ក៏មានពៀលអត់សក់ក៏មានញាតិញោមជឿអេពៀលយាយក៏មានពៀលតាក៏មានពៀលប្រសង់ក៏មានពៀលប្រសក់ក៏មានពៀលយាយជីក៏មានពៀលតាជីក៏មានពៀលលោកសង់ក៏មានពៀលអាចារ្យក៏មានពៀលស្លៀកពាក់ស្បង់ស្បៃត្រៃចីវរសម្ពុតកាសាវៈតុងជ័យព្រះរហត្តក៏មានពៀលស្លៀកសពាក់សក៏មានអញ្ចឹងគេសង្កល់ថងណាឥឡូវដែលមនុស្សពៀលឬមនុស្សបណ្ឌិតសង្កល់ទៅលើការប្រព្រឹត្តញាតិញោមឥឡូវនិយាយអំពីពៀលក្មេងក្មេងជាពៀលគឺក្មេងនឹងមិនស្ដាប់ដំបូន្មានព្រៀនបដៅរបស់ឪពុកម្ដាយបើម្ដាយប្រាប់ថាអូនឯងទៅរៀនខំប្រឹងរៀនណាកូនអាកូនពៀលឡើងវាអត់ខំប្រឹងរៀនទេវាទៅប្រឹងបុកប្រយាក្បែរសាលាញាតិញោមហ្នឹងឃើញទេអាហ្នឹងកូនពៀលហើយកូនអត់ស្ដាប់ឪពុកម្ដាយអាកូននឹងចេញទៅណាបានមន់ពីភូមិនឹងមកបានផលប្រយោជន៍ពីភូមិទៅលួចបោះគេគេស្រីបន្ទោសឲ្យម៉ែឲ្យឪយូរយូរទៅពេញវ័យអាយុ20អាយុ30ប្រព្រឹត្តធ្វើអំពើអាក្រក់ផឹកគ្រឿងញៀនជក់គ្រឿងញៀនជក់កញ្ឆាខ្សែគ្រឿងសង្វឹងដើរលួចដើរឆក់ដើរប្លន់ឃើញវិនាអន្តរាយដល់គេហ៎ញាតិញោមឥឡូវសួរញាតិញោមគប់ព្រៃសគេធ្វើដាក់ពៀលឬក៏ដាក់បណ្ឌិតដាក់ពៀលហ្នឹងឯតាហើយសង្គមយើងដែលច្បោកដែលច្បល់ដែលបន្តិចតិចទៅរឿងនេះបន្តិចទៅប្លន់កន្លែងនេះបន្តិចទៅប្លន់កន្លែងនោះបន្តិចទៅកាប់សម្លាប់ត្រង់នេះកាប់សម្លាប់ត្រង់នោះនឹងពៀលឯបណ្ឌិតពៀលឯតាណាញាតិញោមណាបណ្ឌិតអត់ដែលបៀតបៀនអ្នកណាទេមានតែពៀលទេដែលបៀតបៀនពៀលបៀតបៀនពៀលខ្លួនឯងក៏មានពៀលបៀតបៀនបណ្ឌិតក៏មានញាតិញោមពៀលណាពេលឃើញគេបានសុខគេបានចម្រើនហើយគេមានបានហើយគេសប្បាយគេសប្បាយហើយពៀលអត់សុខចិត្តទេដេកអត់ស្ងប់ទេញោមបង្កើននូវគំនិតអាក្រក់ច្រើនបែបច្រើនយ៉ាងដើម្បីបានប្រយោជន៍អំពីគេនោះឯងហើយចាំមើលយើងមើលសង្គមយើងមើលនឹងហើយដែលមនុស្សពៀលហើយលោកសង្ឃហ្នឹងក៏មានពៀលដែរញាតិញោមស្វ័យស្បាត់តែកោអញ្ចើមលីងលីងដល់អាត្មាឯមហាថៃអញ្ចឹងធ្លាកស្បងសម្ពុតកាសាវៈរបស់ព្រះដ៏មានពភៈដែលយើងហៅថាតុងជ័យព្រះរហត្តហើយប៉ុន្តែប្រព្រឹត្តធម៌ពៀលក៏មានដែរញាតិញោមជឿអេជឿមានអត់ជឿណាបើញាតិញោមមើលកន្លងមកច្រើនហើយញាតិញោមតាំងពីសម័យយើងមានគេហៅថាប្រព័ន្ធសកសាយទំនើបនោះណាតាមទូរទស្សន៍ក៏មានតាមប៉ុងវិទ្យុក៏មានតាមកាសែតក៏មានតាមទស្សនាវដ្ដីក៏មានពៀលលោកសង្ឃនឹងឯងប្រព្រឹត្តខុសណាស់ញោម
ប្រព្រឹត្តខុសក្នុងពុទ្ធសាសនាហើយពៀលឹងមិនមែនថាសង់ឯណាញាតិញោមតែលោថាសង់ពៀលដែរសង់អត់ពៀលទេបុគ្គលបុស្សនឹងហើយដែលជាពៀលអ្នកប្រព្រឹត្តអាក្រក់បន្តទៅធ្វើខុសនេះបន្តទៅធ្វើខុសនោះយ៉ាងទៅបើដល់តែធ្វើខុសចោះកសែតចោះកសែតគេថាលោកសង់ឃើញទេញោមគេថាសង់ណាសង់ណាសង់សាសនាណាញាតិញោមសង់សាសនាពុទ្ធឃើញធ្វើឲ្យខូចដល់គេដតីហ៎ញាតិញោមពាក្យចាស់គាត់ថាត្រីមកត្រកស្អុយមួយស្អុយទាំងអស់ហើយមិនចឹងបើដល់មានរឿងរ៉ាវចឹងអូលោកសង់ឥឡូវអត់ទេលោកកសង់ឥឡូវនឹងល្បីល្បាញចុះកសែតប្រព្រឹត្តអាក្រក់ប៉ុន្តែការដែលគ្នាធ្វើល្អមានសង់ផ្សេងទៀតធ្វើល្អអត់ដែលល្បីអីដល់ថ្នាក់ហ្នឹងឯងមានអាក្រក់មួយញាតិញោមជួយបំផើមឯងឲ្យធំទៅឲ្យធំទៅឲ្យស្អុយទៅស្អុយទៅរហូតនិយាយថាត្រីមកត្រកស្អុយមួយស្អុយអាទាំងអស់នោះលោកសង្ឃពុទ្ធសាសនាគ្មានលោកសង្ឃណាល្អទេលោកសង្ឃមួយនឹងខុសក្រៅពីនឹងខុសទាំងអស់ហ្នឹងញាតិញោមដែរគិតអញ្ចឹងហ៎ត្រីមកត្រកអាត្មាជឿបើស្អុយមួយស្អុយទាំងអស់មែនប៉ុន្តែវាដោយក្លិនមកពីអាមួយនោះទេតែបើញោមឆ្លាតញោមប្រវត្តិចោលទាំងអស់ត្រីមកត្រកហ្នឹងអាត្រីផ្សេងផ្សេងត្រិនដោយក្លិនតិចតិចហ្នឹងអាចបានហូបផងមិនអញ្ចឹងតែបើញោមឆ្លាតញោមឆ្កែយកអាស្អុយមួយនឹងចោលទៅអាក្រៅពីហ្នឹងមិនយកមកស្លោហូបកើតមិនអញ្ចឹងលាងទឹកឲ្យស្អាតទៅជឿបានទេលោកសង្ឃក្នុងពុទ្ធសាសនាដូចគ្នាបើមានបុគ្គលម្នាក់ប្រព្រឹត្តខុសហើយញាតិញោមហើយបើសិនជាសង្ឃគ្រប់គ្នាខុសដូចម្នាក់ដែលខុសនឹងដែរណាគ្មានទេញោមបើគេស្រាក់ចោលស្រាក់ទាំងអស់ហ្នឹងលោកសង្ឃសុខផ្លែគ្មានសល់ទេបើលោកសង្ឃនឹងប្រព្រឹត្តខុសដល់ជាប់គុកគេយកទៅដាក់គុកទាំងអស់ហ្នឹងគ្មានសល់ទេមិនអញ្ចឹងប៉ុន្តែមួយនឹងតែដែលខុសហើយអ្នកដែលវាយតម្លៃគឺយើងគ្រប់តែគ្នាហ្នឹងមាត់អេចអូចអេចរហូតគ្នាហ្នឹងបើបានជុំគ្នាអញ្ចឹងវិញមកផឹកថ្ងៃត្រង់អត់ចប់ទេបើអត់ចប់ទេមកនិយាយយាយឯងមានលឺតំណែងគេចោះកសែតផងគេខ្សែទូទួផងចោះទស្សនាវដ័យផងលោកមួយនោះខុសចេះលោកមួយនោះខុសចោះអីខ្ញុំលឺណាអីខ្ញុំក៏លឺដែរលោកហើយខ្ញុំក្តៅមែនណាលោកសង្ឃពុទ្ធសាសនាលោកអត់កើតទេថាអញ្ចឹងបើដល់លោកសង្ឃពុទ្ធសាសនាទៅទាំងអស់ហ្នឹងតែអាត្មាឯងមហាថាទៅដែរមិនអញ្ចឹងតែគេថាអញ្ចឹងហើយអាត្មាឲ្យពីរអង្គនេះសាសនាណាញាតិញោមមិនពុទ្ធសាសនាមិនអញ្ចឹងដូចមហាថាសាសនាណាប្រគល់ម្ចាស់គ្រប់អង្គសាសនាណាដោយហើយទៅសូមបីតែញាតិញោមដែរនិយាយមាត់ចឹបអោចឹបអោហ្នឹងក៏ប្រពុទ្ធសាសនាដែរមិនអញ្ចឹងបើញោមសាសនាណាញោមសាសនាប្រពុទ្ធដែរសាពងនិយាយគេសួរនិយាយឯងកាន់សាសនាណាខ្ញុំកាន់សាសនាប្រពុទ្ធហើយចាំមិននិយាយដើមមកគ្នាឯងអញ្ចឹងតែនិយាយដើមអាណាអាក្រក់និយាយដើមអញ្ចឹងហ៎ផងហើយបើយើងថាអាណាអាក្រក់និយាយដើមមិនក៏ចាំបាច់ប៉ាវទាំងអស់មិនអញ្ចឹងញាតិញោមណាផងហ្នឹងអាត្មាចង់បញ្ជាក់ថាបុគ្គលពៀលជាអ្នកបួសក៏មានដែរបុគ្គលពៀលជាអាចារ្យក៏មានដែរណែចូលហើយណាផងនឹងញាតិញោមត្រូវដឹងប៉ុន្តែសុំទោសញោមអាចារ្យទាំងអស់គ្នាហើយលោកមានប៉ះពាល់ណាប៉ុន្តែត្រូវបញ្ជាក់អញ្ចឹងហើយលោកអាចារ្យឡើយសួរលោកអាចារ្យវិញជឿថាមានអាចារ្យពៀលទេញាតិញោមជឿហើយអាចារ្យស្លៀកពាក់អីមិនកប៉ៅប៉ុន្មានកប៉ៅ4ទេហើយស្លៀកខោចៅមិនអញ្ចឹងណោះមានអាចារ្យពៀលខ្លះស្វាយថងយាមដើរកាត់ផ្សារអីអីមកចូលប៉ុនណាវត្តនេះវត្តនោះកសាងវិហារហើយតើម្នាក់ឯងទៅឆ្កើទៅពីថងយាមនឹងទៅហើយដល់អារូបថតវិហារនឹងយកមកអត់តាំងពីឆ្នាំណាវិហារគេគេធ្វើឲ្យពុកចង់អស់ទៀតហើយឯងនៅដើរលុយអង្គាសលុយកសាងវិហារនៅពេញច្រើនណាស់ញោមជឿមានឯងញោមអាចារ្យហ្នឹងហើយវិហារគេគេធ្វើឲ្យពុកវិហារបចោះសេមាឲ្យវិហារចង់ពុកវិញហើយឯងនៅកាន់អារូបថតតាំងគេទៅធ្វើដបងនៅដើរអង្គាសឡើយមិនចាំងអូហើយហ្នឹងពៀលឯបណ្ឌិតអាចារ្យពៀលឯអាចារ្យបណ្ឌិតញាតិញោមអាចារ្យពៀលតាអូចាស់ចាស់សុកអាត្មាគាត់និយាយពីអាចារ្យប្រមាណ4ពួកញាតិញោមមានអាចារ្យវត្តមានអាចារ្យវិជ្ជមានអាចារ្យវេនអាចារ្យវត្តអាចារ្យវិជ្ជអាចារ្យវេនអាចារ្យវិជ្ជមាន4យ៉ាងហ្នឹងចាស់ចាស់សុកអាត្មានិយាយឯណាអាចារ្យវត្តញាតិញោមចូលដល់វត្តគេគោរពប្រតិបត្តិពាក្យថាវត្តៈហ្នឹងគេប្រែថាវត្តគេប្រែថាកន្លែងគោរពកន្លែងប្រតិបត្តិទៅដល់ថ្វាយអង្គមលោកពោតពោតទៅណាញោម
អត់ថ្លែងគុំលោកពោតពោតសួរសោកទុក្ខដោយកូនហើយមើលការងារអីណាត្រូវធ្វើទៅធ្វើទៅនឹងអាចារ្យវត្តមួយទៀតអាចារ្យវិជ្ជអាចារ្យវិជ្ជនឹងចូលតែពេលចូលឆ្នាំហើយជុំបិណ្ឌទេនឹងអាចារ្យវិជ្ជណាបើចូលដល់វត្តលោតលោកសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា